ជាទីមេត្រីបាននិយាយអំពីកាកបាទក្រហមមនុស្សជាច្រើនដឹងព្រមថាជាក្រុមមួយសម្រាប់ជ័យជំនួយមនុស្សធម៌ដល់ជនរងគ្រោះជនក្រីក្រនឹងជួយដល់ការថែទាំសុខភាពរបស់មនុស្សដល់មិនគិតអំពីនិន្នាការនយោបាយនោះឡើយទាំងសណ្ឋាភិបាលរបស់កាកបាទក្រហមគឺដើម្បីរួមចំណែកដោះស្រាយបញ្ហាប្រឈមជាសកលដែលមានលក្ខណៈស្មុគស្មាញក្នុងការសង្គ្រោះជីវិតមនុស្សនិងដើម្បីពន្យឺនកាត់បន្ថយភាពក្រីក្រនិងការពារសេចក្តីថ្លៃថ្នូររបស់មនុស្សជ
ជាមូលដ្ឋានមនុស្សធម៌នេះដែរឬទេពីរដ្ឋធានី Washington ខ្ញុំបាទមានសេចក្តីរាយការណ៍វាដូចជាមិនពិបាកមើលឃើញសោះថាស្ថាប័នកាកបាទក្រហមកម្ពុជាបន្តិចម្ដងបន្តិចម្ដងបានត្រូវគេប្រែក្លាយឲ្យទៅជាស្ថាប័នដែលប្រកាន់នានាការនយោបាយហើយញោមញីទៅដល់ក្រមប្រពន្ធរបស់មន្ត្រីជាន់ខ្ពស់ក្នុងជួររដ្ឋាភិបាលកម្ពុជាថែមទៀតមិនតែប៉ុណ្ណោះទេស្ថាប័នមួយនេះក៏ខ្លាយទៅជាកន្លែងលាងលុយរបស់ក្រុមអុកញ៉ាកំពូលកំពូលនិងជាកន្លែងដែលទទួលបានយន្តសាសិទ្ធដើម្បីការពាររបររកស៊ីជួយទោសខុសច្បាប់ក៏ប៉ុន្តែប្រការសំខាន់ជាងគេបំផុតនោះកាកបាទក្រហមកម្ពុជាគឺជាសេនាធិការរកសម្លេងឆ្នោតឲ្យគណៈបកកណ្ដាលតែម្ដងទោះបីជាយ៉ាងណាក៏ដោយគេហទំព័ររបស់កាកបាទក្រហមកម្ពុជាបង្ហាញថាកាកបាទក្រហមបើកទូលាយសម្រាប់ជនគ្រប់រូបស្ថាប័នជាតិឬឯកជនដោយមិនបែងចែកពូជសាសន៍ភេទជំនឿសាសនាភាសាវណ្ណៈឬទស្សនៈនយោបាយឡើយកាកបាទក្រហមកម្ពុជាឈរលើគោលការណ៍គ្រឹះទាំង7ប្រការរបស់ចលនាអន្តរជាតិរួមមានភាពជាមនុស្សធម៌ភាពមិនលំអៀងអព្យាក្រឹតភាពឯករាជ្យភាពសេវាកម្មស្ម័គ្រចិត្តឯកភាពនិងសកលភាពក៏ប៉ុន្តែក្រុមអ្នកខ្លាំមើលនិយាយថាកាកបាទក្រហមកម្ពុជាបានដើរខុសពីគោលការណ៍ទាំង7ប្រការរបស់ខ្លួនដោយខកខានមិនបានបង្ហាញឲ្យសាធារណជនបានដឹងអំពីចំនួននិងចំណាយរបស់ខ្លួននោះឡើយគេហទំព័ររបស់កាកបាទក្រហមកម្ពុជាបានត្រឹមតែអនុញ្ញាតឲ្យមនុស្សបង់វិភាគទានប៉ុណ្ណោះប៉ុន្តែមិនបានរៀបរាប់លម្អិតនៅតម្លាភាពអំពីខ្ទង់ថវិការបស់ខ្លួននោះទេអ្នកស្រាវជ្រាវអំពីការអភិវឌ្ឍសង្គមលោកកែមលីមានប្រសាសន៍ថាប្រហូនមកទល់ពេលនេះខ្ទង់ចំនួនដែលបានមកពីវិភាគទានរបស់កាកបាទក្រហមស្ថិតក្នុងភាពអាក្រក់ខ្លាំងហើយក៏មិនបានបង្ហាញពីរបាយការណ៍ចំនួនសរុបប្រចាំឆ្នាំដែរប្រវត្តិការទី3គឺប្រព័ន្ធហ្នឹងឯងដែលយើងនិយាយប្រព័ន្ធគណនេយ្យភាពហ្នឹងប្រព័ន្ធតម្លាភាពហ្នឹងប្រព័ន្ធគេហៅថាផលហ្នឹងយើងមិនទាន់ចោលប្រកាន់ថាប្រព័ន្ធគេមិនស្អាតស្អំទេព្រោះយើងមិនទាន់ឃើញគេក៏បណ្ដោយយើងហ្នឹងប៉ុន្តែគ្រាន់តែថាកាលណានៅភាពអត់កំបាំងអញ្ចឹងយើងនិយាយការសង្ស័យហើយវាអត់មានអភិបាលកិច្ចល្អឯកាលណាពីនិយាយពីអភិបាលកិច្ចល្អគឺតម្លាភាពក៏តែមានមានការជួបរួមមកជួអសិរ័យមិនអាចសុំព័ត៌មានបន្ថែមពីក្រមមន្ត្រីកាកបាទក្រហមកម្ពុជាតាមទូរស័ព្ទបានទេអំពីបញ្ហាចំណូលចំណាយរបស់ស្ថាប័នមួយនេះគេហៅទំព័រកាកបាទក្រហមកម្ពុជាបង្ហាញថាសមាជិករបស់កាកបាទក្រហមត្រូវបានបែងចែកជាសមាជិកត្រួតត្រងសកម្មឧបការីនិងកិត្តិយសសមាជិករបស់កាកបាទក្រហមកម្ពុជាមានករណីកិច្ចសព្វផ្សាយលើកម្ពុជានិងចូលរួមចំណាយយ៉ាងសកម្មនៅក្នុងការងាររបស់កាកបាទក្រហមកម្ពុជានិងការពង្រីកសមាជិកភាពអនុវត្តតាមគោលការណ៍នៅលក្ខខណ្ឌរបស់កាកបាទក្រហមកម្ពុជានិងបង់ប្រាក់សមាជិកភាពប្រចាំឆ្នាំតាក់ទងទៅនឹងរចនាសម្ព័ន្ធនេះលោកកែមលីបញ្ជាក់ថាកាកបាទក្រហមគួរតែជាស្ថាប័នអាជីវកម្មរបស់ជាតិមួយដែលគ្មានការជ្រៀតជ្រែកពីក្រមអ្នកនយោបាយឬក្រមប្រពន្ធរបស់អ្នកនយោបាយវាគួរតែមានអ្នកដែលចូលនិវត្តន៍វាគួរតែមានអ្នកដែលបោះឆ្នោតដូចជាព្រះអង្គស័ក្តិដូចជាខ្សែរាជវង្សានុវង្សដែលឋិតនៅក្នុងស្ពតអេក្រីតមិនតែប៉ុណ្ណឹងយូបាយជាប្រធានការដាក់មន្ត្រីអ្នកធំអីចូលទៅក្នុងនឹងដើម្បីចលនាសន្តិភាពវាជារឿងមួយប៉ុន្តែបើសិនជាតាមអ្នកណាក៏បានដែរឲ្យតែប្រព័ន្ធនឹងវាល្អវាមានលំដាប់ភាពហើយនាយករដ្ឋមន្ត្រីអាចប្រឆាំងនឹងជនរួមជាតិគ្រប់គ្រងវាចលនាសន្តិភាពនឹងបានដូចជាល្អដូចគ្នាប៉ុន្តែកាលណាយើងដាក់ទៅដើម្បីមានប្រតិពលដើម្បីទៅចលនាអានឹងវាមិនត្រឹមត្រូវទៅវិញបាទព្រោះអីអ្នកហោស៊ីវាដើម្បីចំណេញកាកបាទក្រហមកម្ពុជាត្រូវបានបង្កើតឡើងតាមរយៈការធ្វើមហាសន្និបាតវិសាមញ្ញកាលពីថ្ងៃទី12ខែមិថុនាឆ្នាំ2000ហើយដែលបានឡាយប្រកាសលេខាទទួលស្គាល់ពីអតីតព្រះមហាវរៈស័ក្តិនៅថ្ងៃទី6ខែឧសភាឆ្នាំ2002ជាងនេះទៅទៀតកាកបាទក្រហមត្រូវបានបង្កើតឡើងដោយផ្អែកលើអនុសញ្ញាទីក្រុងហ្សឺណែវឆ្នាំ1949ពិធីសារបន្ថែមឆ្នាំ1977និងអនុសញ្ញានានាដែលស្ថិតក្នុងច្បាប់មនុស្សធម៌អន្តរជាតិប៉ុន្តែអ្នកវិភាគឯករាជ្យលោកបណ្ឌិតសុកទូចនិងជាសាស្ត្រាចារ្យខាងផ្នែកវិទ្យាសាស្ត្រនយោបាយនិយាយថាកាកបាទក្រហមកម្ពុជាជាប្រភេទស្ថាប័នប្រឡាយកូនកាត់យើងឃើញមានកាកបាទក្រហមរបស់ខ្លួនមែនកាកសញ្ញា
กับบางฮองสุดแม้นตั้งใจยิงสลายโกงคัดเข้าพิกัดบางฮองเกี่ยวจักรดามอยู่บายมันไทยยิงเงินเป็นสติปตือการจกช่วยจกช่วยบอกแต่การบางฮองนั้นทองดาการบางฮองที่จกช่วยครุบนาฬิกาที่อับสบายยานานเลยยานาจะเรียนก็ที่ช่วยจิบเวลก็ที่ช่วยจนจกใจน้องสุดเรียนก็ที่ช่วยบางที่ช่วยจึงเอาแต่เนี้ยแต่เลี้ยนฝันหาแต่การบางฮองช่วยอันนั้นจะเป็นเรื่องที่ใช้บางฮองក្រៅពីអ្នកស្រីប៊ុនរ៉ានីហ៊ុនសែនភរិយារបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនអ្នកស្រីសុកអានអានីភរិយារបស់លោកសុកអានឧបនាយករដ្ឋមន្ត្រីហើយនិងអ្នកស្រីជើងសុភីហើយយាយភូភរិយារបស់លោកឡាវមីងឃិនសមាជិកប្រសិទ្ធិរបស់គណៈបកកណ្ដាលអំណាចគេក៏ឃើញមានក្រុមប្រពន្ធរដ្ឋមន្ត្រីក្រាក់ក្រាក់ច្វាយក្រុងច្វាយខេត្តនៅឧត្តមសេរីកម្ពុជាកម្ពុជាជាច្រើនទៀតជាសមាជិករបស់អង្គការក្រហមកម្ពុជាផងដែររហូតមកទល់ពេលនេះគេបានដាល់ឃើញចក្រភពក្រហមកម្ពុជាចោះចែកអំណោយដល់ប្រជាពលរដ្ឋដែលរងគ្រោះធ្ងន់ធ្ងរដោយសារបញ្ហារំលោភដីធ្លីដូចជាករណីភូមិឡពៀងតំបន់បង្កក់បរិយាកាឡានិងនៅតាមបណ្ដាខេត្តផ្សេងៗរួមនឹងកម្មកររោងចក្រក្រីក្រជាច្រើនទៀតនោះទេនៅពេលឃោសនារោគសម្លេងឆ្នោតម្ដងក្រុមចក្រភពក្រហមបានដាល់ទួលនីតិយ៉ាងសំខាន់ក្នុងការចែកអំណោយមនុស្សធម៌ដល់ជនក្រីក្រតាមជនបទហើយដែលគេឃើញចំនួនទាំងនោះបានដល់ដៃទាំងក្រុមសកម្មជនគាំទ្រគណៈបកប្រជាជនកម្ពុជាប៉ុណ្ណោះជាក់ស្ដែងកាកបាទក្រហមខកខានបានផ្ដល់ជំនួយមនុស្សធម៌ដល់ក្រុមកម្មករដែលរងគ្រោះដោយសារការបាញ់ប្រហារនិងការវាយទាត់ធាក់ដោយកងកម្លាំងរបស់រដ្ឋាភិបាលដូចជាករណីរងចាក់យ៉ាជីននិងករណីផ្លូវវែងព្រៃនោះឡើយផ្ទុយទៅវិញក្រុមមន្ត្រីកាកបាទក្រហមក្រុមមន្ត្រីប៉ូលីសនិងក្រុមថៅកែរកស៊ីជួយដោះដីធំធំនៅស្រុកខ្មែរបាយជាតម្រង់ជួរគ្នាខ្ចប់លុយទៅជួយកងសន្តិសុខដល់មន្ទីរពេទ្យនៅពេលដែលក្រុមនេះរងរបួសក្នុងការប៉ះទង្គិចគ្នាខណៈចុះទៅវាយបំបីក្រុមបាតកោនិងវាយអ្នកកតានោះម្យ៉ាងទៀតគេសង្កេតឃើញក្រុមអុកញ៉ាមហាសថីជួយដោះដីជួយដោះព្រៃនិងជួយដោះរ៉ែជាច្រើនអែបអបនាយករដ្ឋមន្ត្រីដើម្បីទទួលបានដីសម្បត្តិរីឯប្រពន្ធវិញជាអ្នកអែបអបកាកបាទក្រហមដើម្បីរកសុវត្ថិភាពសម្រាប់មុខជំនួយរបស់ពួកគេបើចង់មើលមុខក្រុមអ្នករកស៊ីខុសច្បាប់នៅកម្ពុជាគឺជាការងារបំផុតដោយគ្រាន់តែទស្សនាតាមកញ្ចក់ទូរទស្សន៍ជាតិតូតូកោទូរទស្សន៍បាយ័នឬអប្សរាជាដើមគេនឹងឃើញក្រុមអ្នករកស៊ីជួយដូរកំពូលនៅកម្ពុជាបានយកលុយទាំងកញ្ចក់ទៅឲ្យកាកបាទក្រហមហើយបានថតរូបមួយពុះជាមួយប្រពន្ធរបស់នាយករដ្ឋមន្ត្រីភ្ជាប់ជាមួយបានសរសើរដែលអាចដើរតួជំនួសយន្តទេវតាដើម្បីការពារមុខរបររកស៊ីជួយដូរខុសច្បាប់របស់ពួកគេចំណែកអ្នកដែលមិនសូវមានលុយធំដូចជាមន្ត្រីរាជការតុលាការមេធាវីយោធានិងប៉ូលីសបានបង់លុយជាប្រចាំដល់កាកបាទក្រហមក៏ដើម្បីបានចំហាយអំណាចមួយដើម្បីការពារមុខងាររបស់គេដែរហើយខ្ទង់ចំណូលទាំងនោះមិនបានលាតត្រដាងជាសាធារណៈក្នុងបញ្ជីចំណូលចំណាយរបស់ស្ថាប័នមនុស្សធម៌របស់រដ្ឋាភិបាលកម្ពុជានេះឡើយគឺដោយសារការសង្កេតឃើញធាតុពុតនិងការអនុវត្តជាក់ស្ដែងរបស់កាកបាទក្រហមកម្ពុជាដូច្នេះហើយបានជាអ្នកតាមដានស្ថានភាពនៅកម្ពុជាចាត់ទុកថាកាកបាទក្រហមកម្ពុជាគឺជាស្ថាប័នផ្ដល់ជំនួយមនុស្សធម៌ទៅឲ្យតែសកម្មជនបកកាន់អំណាចផងជាស្ថាប័នរងលុយផងនិងជាស្ថាប័នរក្សាសុវត្ថិភាពការងាររបស់មន្ត្រីឯកអបផងព្រមទាំងជាស្ថាប័នការពារមុខជំនួយរបស់ក្រុមអ្នករកស៊ីជាមួយបកកាន់អំណាចផងខ្ញុំសាំងសារ៉ាដាវត្ថុអាស៊ីសេរីភិរតនី Washington យួនបានកោះហៅហេងសំរិនប្រធានសភាចៅខ្មែរឲ្យទៅជួបមេដឹកនាំយួនកំពូលនានាមានមានតាន់យុងនាយករដ្ឋមន្ត្រីត្រឿងតាន់សាងប្រធានរដ្ឋនិងមានភូត្រុងលេខាបកកុម្មុយនីសតយួនមានកំពូលរីរោគល្បិចកលថ្មីថ្មីទៀតដើម្បីបន្តក្តាប់ប្រទេសខ្មែរជាអណានិគមយួនឲ្យបានសម្រេចជាស្ថាពរតាមការបង្កើតច្បាប់បង្ក្រាបប្រជាជាតិខ្មែរនិងសន្ធិសញ្ញាទ្វេភាគីថ្មីថ្មីទៀតដើម្បីចងខ្មែរមិនឲ្យរើខ្លួនរួចពីក្រញាំយួនតើដោយសារយួនត្រួតក្បាលខ្មែរបែបនេះឬទើបពួកយុវជនយួនជាង10នាក់នៅស្រុកខ្មែរថ្មីថ្មីនេះហ៊ានលើកគ្នាប្រើដាវដេញកាប់យុវជនខ្មែរមួយក្រុមនោះដើម្បីទាមទារឯករាជ្យពីយួនដើម្បីដេញជួនផ្ដាច់ការហ៊ុនសែននិងជួនក្បត់ជាតិនានានិងដើម្បីអាចអនុវត្តលទ្ធិប្រជាធិបតេយ្យប្រជាជាតិខ្មែរត្រូវងើបមួយនគរធ្វើការរំដោះជាតិជាបន្ទាន់មិនត្រូវបណ្ដោយឲ្យសភាចោលពង្រឹងអាណានិគមជួននិងអំណាចផ្ដាច់ការរហូតចប់អាណត្តិទី5នៅដំណាច់ឆ្នាំ2018នោះឡើយ
ขมายตรึกเด่นปุ๊อากบดเจียดอย่างนี้คือชบกรุบสุภีเจ้ารัฐทวีบาลเจ้าในยุโรปธรรมนตรีเจ้าดำใบดำดำยกไอจิริกัมพูชีปีโยนมาวิ่งเต้นขมายตรึกเงือบบาบอที่มหาสุนามีเพื่อปฏิวัติกาชุกนงกุมนึกอหังตาดอยเงินอาวุธดำใบหนังกาปีคลุนทองการรบรัฐประเทศปุ่มแมนจิเพรวะกัมโนตี นี่คือยุทธวิธีในกรมประชาจิตอันตรากาลปรุสับไงมวยยูนกุมพวงแต่รงเกลปรุงแดนโจรมกสรกขมายปียูนกุมพวงแต่โจรมกรุ่นในขนมสรกขมายอย่างสกสันด้วยตึกปะตุ่มนกรุ่นนำใบบานรุ่นขนมสรกขมายยูนเตอร์บองประตรำแต่ปีเมินปรามปวนเรียลแต่ปนกคือประหารที่ประมวยและลาธารันริกแต่ปนก สามสปรามชนามกรอยปิตอยูนโจรหมกลุกลุยโปรเตกัมพูชีในจงชนามมวยปอนประมวลโดยจัดสปรมใบยิ่งมาภัยปีชนามกรอยปีเมียนเกตปรุงเปลี่ยนปรีทนายมาภัยใบตุลาชนามมวยปอนประมวลโดยกระสับมวยมกยูนฮานอยสำหรับมหิตาอนานิคุมบารวาเลียบานสังแต่จังออกตามสันติสัญญามวยปอนประมวลโดยจัดสปรมบุญมวยปอนประมวลโดยแปดสปีแปดสบใบแปดสปราม ตามรถพระที่ไอจีพรำประมวยกาตรามวยปอนประบุนรอยเก้าสปรัมปีตามสันติสัญญาบำเพ็ญมันแทนปีปอนพรำตามกับรูประปอนกรุบกรองรถปีปีเพียบใบจีประปอนหาสบุกหนองมวยหนึ่งตามการลวดทลอนบันล้อมหลัดพอลชนอดชนามวยปอนประบุนรอยเก้าสปรัมใบปีปอนใบปีปอนประบุนหนึ่งปีปอนดับใบขมายเอ้ยเงือบลาง ขมายเอ้ยกระออกลางเตรียมนอมขณีทวกการมดอกเจี๊ยบเจี๊ยบบอนตวนLet's free Cambodia. Yes, we can.